បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះផងដែរខ្ញុំបាននឹងអនុញ្ញាតធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះមានចំណងជើងថារដ្ឋមន្ត្រីអប់រំស្នើឲ្យឪពុកម្ដាយបង្កើតបណ្ដាឡៃនៅផ្ទះដើម្បីកូនបានអានសៀវភៅគ្រប់កម្រិតបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះលោកហងជួនណារុងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានស្នើឲ្យអាណាព្យាបាលសិស្សបង្កើតបណ្ដាឡៃខ្លួនឯងនៅតាមផ្ទះដែលមានសៀវភៅគ្រប់ប្រភេទគ្រប់គ្រាន់សម្រាប់អានដើម្បីជាចំណេះដឹងបន្ថែមទៀតលោកហងជុននរងបានបញ្ជាក់បែបនេះនៅក្នុងសន្និសីទកសែតសារព័ត៌មាននៅព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2020ស្ដីពីការសន្និសីទអំពីការត្រៀមរៀបចំបិទទេវីអំណានលើកទី5ក្រោមប្រធានបទការអានបណ្ដោះសពតការអានបណ្ដោះបញ្ញាការស្រាវជ្រាវនិងនាវានុវត្តនៅថ្ងៃទី11ខែមិថុនាឆ្នាំ2020ដែលជាថ្ងៃរំលឹកគុណដល់ព្រះសង្ឃសម្ដេចសង្ឃរាជជួនណែតលោកហងជួនណរងបានលើកឡើងថាក្រសួងអប់រំបានលើកកម្ពស់អំណាចតាមគ្រប់គ្រឹះស្ថានតាមរយៈការជំរុញឲ្យសាលារៀននីមួយនីមួយមានបណ្ណាល័យដែលមានសៀវភៅគ្រប់ប្រភេទនិងគ្រប់កម្រិតសម្រាប់ជាមធ្យោបាយដល់សិស្សឲ្យមានទម្លាប់អានសៀវភៅលោករដ្ឋមន្ត្រីបន្តថាសៀវភៅដែលសាលារៀននីមួយនីមួយគួរតែដាក់នៅតាមបណ្ណាល័យនោះគឺជាសៀវភៅដែលត្រូវតាមកម្រិតការសិក្សារបស់សិស្សពីថ្នាក់បឋមរហូតទៅដល់ថ្នាក់វិទ្យាល័យដែលសៀវភៅទាំងនោះគឺមានជាប្រភេទសៀវភៅរឿងនិទានសៀវភៅភាសាខ្មែរសៀវភៅភាសាបរទេសនិងសៀវភៅអក្សរសាស្ត្រខ្មែរបន្ថែមពីនេះទៅទៀតលោករដ្ឋមន្ត្រីបានស្នើឲ្យអាណាព្យាបាលសិស្សបង្កើតជាបណ្ដាឡៃផ្ទាល់ខ្លួនមួយនៅតាមផ្ទះដើម្បីជាជំនួយដល់ការសិក្សាស្រាវជ្រាវលើពីនេះទៅទៀតលោកបានស្នើឲ្យមេដាបៃតាសិស្សពង្រឹងការយកចិត្តទុកដាក់បន្ថែមទៀតទៅលើកូនដោយបង្រៀនកូនឲ្យចេះអានសៀវភៅនៅឯផ្ទះផងដែររដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡារូបនេះបានមានប្រសាសន៍ដូចនេះថាការបង្កើតបណ្ណាល័យឲ្យក្មេងៗចូលចិត្តអានសៀវភៅគឺសំខាន់បណ្ណាល័យត្រូវបានស្អាតជាងបន្ទប់រៀនទៀតឪពុកម្ដាយត្រូវបានរៀបចំបាទទូសៀវភៅនៅតាមផ្ទះឲ្យកូនអានមានមតិមួយចំនួនលើកឡើងថានៅផ្ទះយើងមានអសន្តិភាពពេលដែលចូលមកមានតាំងអវ័យអវ័យទាំងអស់អត់តែសិភៅគួរតែបដូរទំលាប់នឹងតាមរយៈការរៀបចំទូសិភៅមួយនៅតាមផ្ទះរបស់យើងរៀងរៀងខ្លួនយើងអាចចាប់ផ្ដើមពីនឹងតទៅទើបយើងចូលចិត្តអានសិភៅលោកហងជួនណារុងបានបញ្ជាក់ថាក្រសួងអប់រំក៏កំពុងតែជំរុញឲ្យគ្រឹះស្ថាននីមួយនីមួយបង្កើតជាកម្មវិធីប្រកួតប្រជែងការតែងសិក្ដីការតែងកំណាបការស្មូតកំណាបការរៀបចំតាំងពីពណ៌សិភើពិធី
ផ្លាស់ប្ដូរសៀវភៅតាមកាអែនឲ្យកាន់តែទូលំទូលាយបន្ថែមទៀតដោយសហការជាមួយនឹងយុវជនស្ម័គ្រចិត្តនិងបណ្ដាក្រសួងពាក់ព័ន្ធដើម្បីបង្កើតកែអានអក្សរសាស្ត្រខ្មែរលោកនិយាយទៀតថាសិស្សានុសិស្សទាំងអស់យុវជននាពេលបច្ចុប្បន្នមានការយកចិត្តទុកដាក់លើកែអានសិភៅជាច្រើនមុខលោកបន្ថែមទៀតថាកំណើននៃការស្រាវជ្រាវសិភៅកាន់តែច្រើនបែបនេះដោយសាររាល់ឆ្នាំក្រសួងអប់រំតែងតែបង្កើតនៅទិវាអែនដែលមានប្រធានបទខុសៗគ្នានិងបានរៀបចំលក្ខណៈស្តង់ដារសិភៅតាមគ្រឹះស្ថានសិក្សានិងបោះពុំសិភៅគម្រប់គ្រប់កម្រិតសិក្សាសម្រាប់នៅតាមបណ្ដាឡាយសាលាទូទៅទូទាំងរាជធានីខេត្តលោករដ្ឋមន្ត្រីក្រសួងអប់រំយុវជនបានអះអាងថាដើម្បីឲ្យមានកំណើននៃការអានសៀវភៅនិងមានគុណភាពអប់រំល្អនៅកម្ពុជាក្រសួងអប់រំនឹងបន្តកិច្ចការមួយចំនួនបន្ថែមទៀតដោយលើកកម្ពស់ស្តង់ដារបណ្ដាឡៃនៅតាមសាលារៀនអនុវត្តវិទ្យាសាស្ត្របង្រៀនតាមបែបបច្ចេកវិទ្យាទំនើបនិងបង្កើតសាលាជំនាញថ្មីបន្ថែមទៀតផងដែរលោកថ្លែងថាអំណាននេះមិនមែនជាការអានសិភៅនឹងក្រដាសទេតែអាចអានប្រើប្រាស់បានតាមបច្ចេកវិទ្យាផងនៅឆ្នាំនេះយើងនឹងរៀបចំសន្និបាតអប់រំមួយយុវជននៃការរៀបចំតាមបែបdigital ឆ្នាំមុននឹងលើកកម្ពស់អក្សរសិល្ប៍តែឆ្នាំនេះយើងអាចនឹងលើកកម្ពស់ការស្រាវជ្រាវទៅលើសិលាចារឹកផងដែរបេតិកភណ្ឌពិភពលោករបស់យើងសិលាចារឹកនេះមិនសូវមានអ្នកដឹងច្រើននោះទេអញ្ចឹងហើយយើងយកប្រធានបទនេះដើម្បីផ្សព្វផ្សាយនៃរូបភាពនិងទិដ្ឋភាពផ្សេងៗនៃវប្បធម៌របស់ខ្មែរម្យ៉ាងវិញទៀតយើងនឹងអញ្ជើញអ្នកគ្រប់គ្រងបណ្ណាល័យនិងនាយកសាលាខេត្តគ្រប់ខេត្ត13ឲ្យសាលារៀនមានបណ្ណាល័យសៀវភៅទៅតាមគ្រប់កម្រិតរបស់សិស្សសូមបញ្ជាក់ដែលថាទិវាអំណានលើកទី5នេះក្រសួងអប់រំយុវជននិងកីឡាបានរៀបចំយុទ្ធនាការតាំងពិព័រណ៍សិភនតាមបណ្ដាគ្រឹះស្ថានទូទៅរាជធានីខេត្តចាប់ពីថ្ងៃទី6ដល់ថ្ងៃទី15ខែមិថុនាសម្រាប់រាជធានីខេត្តសម្រាប់ថ្ងៃទី6ដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2020នោះគឺនៅវិទ្យាស្ថានវិចិត្រប្រទេសកម្ពុជាដោយមានការស្តង់ដារសិភៅចំនួន104ក្បាលស្តង់ដារនិងមានបណ្ដាបោះពុំសិភៅនិងបណ្ដាអ្នកនិពន្ធសិភៅជាច្រើនរូបក៏ចូលរួមផងដែរនៅក្នុងទិវាអំណាននេះក្រសួងអប់រំយុវជននិងកីឡាបានរៀបចំឲ្យមានការប្រឡងប្រណាំងការអានការស្មូតកំណាប់នឹងការតែងនិពន្ធផងដែរបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយចុច Share ម្នាក់មួយ Subscribe ឬពិជិវនិងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតបាទសូមអរគុណសូមជម្រាបលា